្រីណាងួយបាត់ហើយដាក់ក្រៃទេដាក់ក្រៃសោតអឺនេះកុំត្រូវយកមកឆាដែរចាំសិនមិញចាំសិនមិញតែគិលអូតំណងបងប្អូនจอมแค่เลโปรจีนมันจะเฮียงอย่างนี้มันก็ตามท่ามาดังจำคำ
ឡូឡូដាក់អីទៀតដាក់អានេះនេះនេះប្រើអានេះដាក់ចុងក្រោយមែនដំណងនឹងជ័យបេះបេះនៅចិត្តផ្ទះនេះនេះដែលប្រើមានស្រាប់ណោះនៅផ្ទះខាងនោះមិនដែរពីដើមធំធំចៃហួរលក្រៃនេះលក្រៃមិញកាត់ជីក៏មានដែរណាអក្រៃយើងដាក់ពណ៌ស្នងណាពណ៌ខានបាក់ជើងមួយជាហៀងសល់តែ2សល់តែ3ឯងជើង4អានេះទៅចាប់មកវិជ្ជាតែរត់ត្រីបានក្តាមហើយហើយដាក់ទេច្រើនច្រើនហ្នឹងហើយដូចអស់ដូចអាទឹកទឹកហ្នឹងវាអស់អាហ្នឹងជីជីណាទឹកទឹកហ្នឹងអាគ្រឿងវាធ្លាក់ទៅក្រមនេះអញ្ចឹងមកខោសិនចាំមកអូយលេងមកទៅអាណែអូចាំនងអត់បងប្អូន
ដើមទៅតែខ្លាញ នេះគ្រឿងសំនៅឆានតុងមុខទៀតឆានតុងក៏ទៅនៅថ្ងៃនេះឆាក្តៅដូចគ្នានេះឃើញទុកទុកវាមកនេះមកនៅមកវាក់ទៀតមកមើលឆាក្តាមយើងនេះគេចាប់យកមកផ្ញើទៅណោខ្វះគ្រឿងអីហ៎នៅខ្វះគ្រឿងអីគ្រប់គ្រឿងហ្មងធំជាតិសុទ្ធសុទ្ធក្តាមចាប់នៅចំការក្តាមធំជាតិផ្លាក់ក្រៃនេះដាំខ្លួនឯងខូចលកុយសោចបេះតែខ្លួនឯងម្រះប្រៅដាំខ្លួនឯងគ្រឿងទិញគេពីផ្សារតែមកចាននេះនេះធំជាតិច្រើនតំណងនេះដាំខាងហោមចានលិចចុះឈិះឆ្ងល់លើកមកចេះតាក់វាជាមកលើកដៃវាដាំតិចតែមិនឃើញចាំលិចបងប្អូនចាប់បានសាមញ្ញនាំគ្នាទៅហោថៃដល់ពេលអត់ថៃអត់សូវទៅបានក្តាមមកឆាក្តៅទៅ